ើក្រុង Vauchans នឹងមានអនាគតដូចក្រុង Bakhmut និងក្រុង Adivka ដែរឬទេ?មេបញ្ជាការជាន់ខ្ពស់របស់អង្គការ NATO លោក Christopher Cavoli លោកបានថ្លែងកាលពីថ្ងៃប្រហោះថាប្រទេសរុស្ស៊ីមិនមានកម្លាំងវាយលុកថ្មើរជើងរបស់ខ្លួនគ្រប់គ្រាន់ដើម្បីធ្វើការវាយសម្រុកទៅមុខចូលកាន់កាប់ទឹកដីក្នុងអ៊ុយក្រែនបានឡើយការវាយតម្លៃនេះត្រូវគេរាយការណ៍ថាបានផ្អែកលើការពិនិត្យផ្ទាល់នៃយុទ្ធនាការវាយលុកនៃកម្លាំងថ្មើរជើងរបស់រុស្ស៊ីដាក់ទៅលើសមរភូមិថ្មីនៃខេត្តខាគីវដែលចាប់ផ្ដើមតាំងពីថ្ងៃសុក្រទី10ឧសភាសប្តាហ៍មុននោះមកម្ល៉េះរុស្ស៊ីបានបញ្ជូនកម្លាំងទាហានថ្មើរជើង 50,000 នាក់ក្នុងយុទ្ធនាការវាយលុកចូលមកក្នុងខេត្តខាគីវរបស់អ៊ុយក្រែននិងយ៉ាងហោចកម្លាំង 30,000 នាក់បាននឹងកំពុងធ្វើប្រតិបត្តិការវាយប្រហារដាក់មកលើខេត្តខាគីវការបញ្ជូនកងកម្លាំងច្រើនសន្ធឹកសន្ធាប់ក្នុងពេលដែលអ៊ុយក្រែនកំពុងរងចំណោទនឹងការខ្វះទ័ពនោះត្រូវបានអ្នកតាមដានភាពវិវត្តស្ថានភាពសឹកបារម្ភថាប្រៀបឈ្នះនៅលើសមរភូមិគឺជាកម្លាំងរបស់ទ័ពរុស្ស៊ីគ្រាដែលមានការអះអាងរបស់រុស្ស៊ីក្នុងសប្តាហ៍នេះបញ្ជាក់ថាមានភូមិយ៉ាងហោចចំនួន9បានធ្លាក់ចូលក្នុងការកាន់កាប់របស់រុស្ស៊ីហើយប៉ុន្តែឧត្តមសេនីយ៍អាមេរិកក្នុងអង្គការ NATO បាននិយាយថាលោកបានធ្វើទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងសហសេវកអ៊ុយក្រែនឧត្តមសេនីយ៍រូបនោះបានបញ្ជាក់ទៀតថាគេមានទំនុកចិត្តថាទាហានអ៊ុយក្រែននឹងអាចទប់ទល់រុស្ស៊ីមិនឲ្យរុលកម្លាំងមកខាងមុខទៀតបានឡើយលោកឧត្តមសេនីយ៍ Christopher Cavoli បានថ្លែងវិយតម្លៃថាបើពិនិត្យឲ្យច្បាស់លាស់នោះគឺពួករុស្ស៊ីមិនមានជំនាញនិងពួកគេគ្មានសមត្ថភាពអាចធ្វើកិច្ចការនោះបានឡើយការវិយតម្លៃនេះបានទន្ទឹមនឹងមានការរិះគន់ជាច្រើនដល់អ្នករៀបចំល្បិចសឹកប្រយុទ្ធពីព្រោះម្ដងបានបញ្ជាឲ្យទាហានអ៊ុយក្រែនដកថយនិងម្ដងបែរជារៀបចំកម្លាំងដើម្បីពង្រឹងការវាយបកទៅលើរុស្ស៊ីវិញយុទ្ធសាស្ត្រដកថយហើយបានបញ្ជូនកម្លាំងមកវាយដណ្ដើមយកទឹកដីរបស់ខ្លួនឯងវិញនោះត្រូវទៅហ៊ានអ៊ុយក្រែនខ្លះមានការងឿងឆ្ងល់ជាខ្លាំងនិងពួកគេបាននិយាយថាតាមពិតគេបានដឹងជាមុននៅគម្រោងរបស់រុស្ស៊ីដែលប្រមូលផ្ដុំកម្លាំងច្រើនម៉ឺននាក់តាមបណ្ដោយព្រំដែននៅមុនការរៀបចំវាយលុកចូលក្នុងខេត្តខាគីវនោះគណៈសេចក្តីរាយការណ៍តាមបណ្ដាញសង្គមដូចជាសេចក្តីរាយការណ៍របស់ Deep State Telegram ដែលពិនិត្យស្ថានភាពសឹកនៅលើសមរភូមិនិងបញ្ជាក់ថាការវាយលុករបស់កងកម្លាំងរុស្ស៊ីបានចូលគ្រប់គ្រងទឹកដីក្នុងខេត្តខាគីវបានប្រមាណ278គីឡូម៉ែត្រក្រឡារួចបងហើយគិតត្រឹមថ្ងៃទី15ឧសភានោះអ៊ុយក្រែនបានប្រញាប់និយាយបញ្ជាក់តបមកវិញនៅថ្ងៃប្រហោះទី16ឧសភាវិញថាគេកំពុងព្យាយាមធ្វើឲ្យមានស្ថិរភាពឡើងវិញក្នុងតំបន់ជួរមុខនៅក្នុងខេត្តខាគីវនោះហើយការវាយប្រហារអាចដណ្ដើមយកទឹកដី278គីឡូម៉ែត្រក្រឡានៅក្នុងសមរភូមិថ្មីខេត្តកាគីមនោះត្រូវគេចាត់ទុកថាជាជោគជ័យមួយរបស់រុស្ស៊ីនៅក្នុងការប្រយុទ្ធលើសមរភូមិពីព្រោះចាប់តាំងពីមានការបើកប្រតិបត្តិការសឹកវាយលុកឈ្លានពានដាក់លើអ៊ុយក្រែនតាំងពីថ្ងៃទី24កុម្ភៈឆ្នាំ2022នោះមកការធ្វើប្រតិបត្តិការសឹកក្នុងរយៈពេលតែ5ថ្ងៃសោះរុស្ស៊ីអាចចូលគ្រប់គ្រងទឹកដីអ៊ុយក្រែនបានចំនួនច្រើនគួរឲ្យកត់សម្គាល់ជាលើកដំបូងប្រធាននាយកប្រដៃអ៊ុយក្រែនលោក Zelensky បានថ្លែងនៅក្នុងសប្តាហ៍នេះថាលោកបានបញ្ជូនកម្លាំងទាហានអ៊ុយក្រែនជាមួយនឹងការបំពាក់ដោយអាវុធទំនើបទៅកាន់តំបន់វាយប្រហារគ្នានៅតំបន់សមរភូមិខាគីវនោះហើយនឹងលោកថាពួកគេកំពុងតែកែប្រែសភាពការណ៍បានមកវិញបន្តិចម្ដងការបញ្ជូនកងកម្លាំងទៅទប់ទល់នឹងទាហានរុស្ស៊ីនោះគឺនៅបន្ទាប់ពីកងកម្លាំងយោធាអ៊ុយក្រែនប្រចាំការតាមព្រំដែនត្រូវបានគេប្រាប់ឲ្យដកថយដើម្បីបញ្ជៀសការស្លាប់មនុស្សពីព្រោះកម្លាំងអ៊ុយក្រែននៅទីនោះមិនទាន់មានអាវុធគ្រប់គ្រាន់និងមានកម្លាំងគ្រប់គ្រាន់ដើម្បីអាចទប់ទល់នឹងរុស្ស៊ីបានឡើយបើតាមប្រសាសន៍របស់លោកឧត្តមសេនីយ៍ Christopher Cavoli ក្របរំសេវនឹងគ្រឿងសព្វាវុធនៃជំនួយរបស់សហរដ្ឋអាមេរិកដូចជាប្រព័ន្ធអាវុធបាញ់រយៈចម្ងាយខ្លីសម្រាប់ការពារដែនអាកាស
អាវុធផ្សេងផ្សេងនានានិងរថក្រោះទើបត្រូវបានបញ្ជូនទៅកងកម្លាំងអ៊ុយក្រែននៅតំបន់សមរភូមិខាគីវក្នុងពេលនេះតែប៉ុណ្ណោះការវាយលុករបស់រុស្ស៊ីចូលកាន់កាប់ភូមិរបស់អ៊ុយក្រែននាទិសខេត្តខាគីវក្នុងសប្តាហ៍នេះទៀតបានទន្ទឹមនឹងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken នៅក្នុងរដ្ឋធានី Kiev ជាមួយការលើកទឹកចិត្តអ៊ុយក្រែនដើម្បីបន្តការប្រយុទ្ធប្រឆាំងនឹងរុស្ស៊ីនិងការបញ្ជាក់នៅជំនួយសឹកតម្លៃ 2,000 លានដុល្លារដែលជាផ្នែកមួយនៃកញ្ចប់ជំនួយយោធា 61,000 លានដុល្លាររបស់សហរដ្ឋអាមេរិកនោះជំនួយសឹកដែលបញ្ជូនមកឲ្យអ៊ុយក្រែនទាំងនោះត្រូវគេរាយការណ៍ថានឹងមានបញ្ចូលនៅប្រព័ន្ធអាវុធចាំបាច់ទាំងឡាយដែលអ៊ុយក្រែនត្រូវការចំពោះមុខប៉ុន្តែស្ត្រីនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រី Maria Zakharova លោកស្រីបានថ្លែងព្រមានថារុស្ស៊ីនឹងកំទេចចោលគ្រឿងសព្វាវុធនៃជំនួយរបស់សហរដ្ឋអាមេរិកដែលផ្ដល់មកឲ្យអ៊ុយក្រែននាពេលនេះWe'd like to disappoint them. We'll save this. ស្ត្រីនាំពាក្យក្រសួងការបរទេសរុស្ស៊ីបានថ្លែងថាយើងនឹងធ្វើឲ្យពួកគេខកចិត្តដែលពួកគេបានព្យាយាមជួយសង្គ្រោះរបបដឹកនាំលោក Zelensky រាល់ឧបករណ៍សឹកទាំងឡាយដែលផ្គត់ផ្គង់មកឲ្យអ៊ុយក្រែននឹងត្រូវបានកំទេចចោលទាំងអស់នៅលើសមរភូមិនោះវិញគណៈដែលឧបករណ៍សឹកកំពុងតែត្រូវបានដឹកជញ្ជូនទៅឲ្យយោធាអ៊ុយក្រែននោះកាសែត The Guardian បានសរសេរកត់សម្គាល់នៅសន្ទុះវាលុកដ៏លឿនរបស់រុស្ស៊ីនៅមុខព្រួញសមរភូមិខាគីវកាសែត The Guardian បានសរសេរថាសន្ទុះវាយប្រហារចូលដណ្ដើមគ្រប់គ្រងទឹកដីបានចម្ងាយ4ម៉ាយឬជាង6គីឡូម៉ែត្រនៅតាមចំណុចមួយចំនួនក្នុងរយៈពេលតែ5ថ្ងៃនៅក្នុងខេត្តខាគីវនោះវាមិនមែនជារឿងធម្មតានោះទេកាសែតនៅបានសរសេរជំវិញការដាក់សំណួរសួរថាហេតុអ្វីបានជាកងកម្លាំងអ៊ុយក្រែនត្រូវបានគេប្រាប់ឲ្យធ្វើការដកថយនៅក្នុងពេលដែលដឹងថារុស្ស៊ីមានគម្រោងវាយលុកដណ្ដើមយកទឹកដីក្នុងខេត្តខាគីវមុនការបើកយុទ្ធនាការវាយលុករបស់រុស្ស៊ីទៅហើយនោះទាហានអ៊ុយក្រែនម្នាក់បានប្រាប់កាសែត Telegraph នៅកំពង់របស់ខ្លួននៅពេលឃើញទាហានរុស្ស៊ីឆ្លងដែនចូលមកក្នុងទឹកដីខេត្តខាគីវមុនពេលរុស្ស៊ីបើកប្រតិបត្តិការវាយលុកថ្ងៃទី10ខែឧសភាទាហាននោះបាននិយាយថាគេអាចវាយរុស្ស៊ីបាននៅក្នុងពេលនោះដោយមិនឲ្យរុស្ស៊ីអាចបើកយុទ្ធនាការសឹកវាយលុកយកទឹកដីអ៊ុយក្រែនបានឡើយទាហានអ៊ុយក្រែននេះបានប្រាប់កាសែត Telegraph ថាយើងអាចមានលទ្ធភាពវាយបង្អាក់គម្រោងការរបស់រុស្ស៊ីនោះវិញបានមុនពេលដែលពួកគេបើកប្រតិបត្តិការវាយលុកចូលមកក្នុងខេត្តខាគីវប៉ុន្តែយើងបែរជាមិនអាចធ្វើបានឡើយពីព្រោះយើងគ្មានការអនុញ្ញាតពីរដ្ឋាភិបាលសហរដ្ឋអាមេរិកការបន្ទោសនេះពេលនេះបានសម្ដៅមកលើសហរដ្ឋអាមេរិកដែលគេគិតថាជាភ្នែកជាច្រមុះនិងជាខួរក្បាលគិតរបស់អ៊ុយក្រែននៅលើបិចយុទ្ធសាស្ត្រប្រយុទ្ធសម្រាប់តតាំងនឹងទាហានរុស្ស៊ីកាសែត The Guardian បានរសេរដកស្រង់សម្ដីអ្នកវិភាគមួយចំនួននៅមូលហេតុដែលតម្រូវឲ្យកម្លាំងត្រូវដកថយមិនត្រូវទប់ទល់នឹងរុស្ស៊ីនោះឡើយកាសែតបានសរសេរថាវាជាការធ្វើអត្តឃាតមួយសម្រាប់កងកម្លាំងអ៊ុយក្រែនបើទោះបីជាអ៊ុយក្រែនមានខ្សែការពារសំខាន់នៅតាមព្រំដែនក៏ដោយពីព្រោះរុស្ស៊ីអាចបាញ់ដាក់មកលើកងកម្លាំងអ៊ុយក្រែននៅទីនោះដោយការប្រើប្រាស់គ្រាប់កំភ្លើងផ្លោងអាធីលរីនិងគ្រាប់បែកវាយប្រហារតាមផ្លូវអាកាស Glide Bombs គណៈអ៊ុយក្រែននៅទីនោះមិនទាន់មានអាវុធដូចជាអាវុធ HIMARS សម្រាប់តតាំងទប់ទល់ទៅវិញឡើយដោយសារតែអាវុធជំនួយយោធាមិនទាន់បានបញ្ជូនដល់អ្នកវិភាគស្ថានភាពសឹកនៅវិទ្យាស្ថានសិក្សាសង្គ្រាមលោក George Barros លោកបានថ្លែងថាជាលទ្ធផលនៃការដកថយនោះកងកម្លាំងរុស្ស៊ីអាចប្រមូលផ្ដុំគ្នាឆ្លងកាត់ព្រំដែនក្នុងចន្លោះដែលមានសុវត្ថិភាពបន្ទាប់មកពួកគេបានប្រមូលផ្ដុំចូលទៅក្នុងតំបន់ប្រភេះដែលមានប្រជាជនអ៊ុយក្រែនរស់នៅសេចក្តីរាយការណ៍បានបង្ហាញនូវការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធយ៉ាងច្រើននិងភាពខ្ទេចខ្ទាំនៃទីលំនៅនានាដោយសារតែការប្រយុទ្ធនិងការបាញ់មីស៊ីលរបស់រុស្ស៊ីតាមផ្លូវអាកាសជាពិសេសនៅក្នុងតំបន់ Vovchansk ក្បែរព្រំដែនរុស្ស៊ី Ситуация в Овчанску в край складна. The situation is extremely difficult.
ប្រធានប៉ូលីសអ៊ុយក្រែននៅក្នុងតំបន់ Vauchans គឺលោក Oleksiy Kakhevsky លោកបានថ្លែងនៅថ្ងៃទី15ឧសភាថាស្ថានភាពនៅក្នុងតំបន់ Vauchans មានភាពលំបាកយ៉ាងខ្លាំងក្លាលោកថាទាហានរុស្ស៊ីបានចូលកាន់កាប់ទីតាំងនានាតាមថ្នល់នៅក្នុងទីក្រុង Vauchans ប្រធានប៉ូលីសនោះបាននិយាយថាគិតត្រឹមថ្ងៃទី15ឧសភាដែលលោកបាននិយាយនេះគឺប៉ូលីសអ៊ុយក្រែននៅក្នុងតំបន់កំពុងតែបន្តធ្វើការរបស់ខ្លួននៅឡើយទេបើទោះបីជាមានការវាយប្រហារដាក់គ្នាយ៉ាងខ្លាំងក្លាយ៉ាងណាក៏ដោយសេចក្តីរាយការណ៍ថ្ងៃទី17ឧសភាបានរាយការណ៍ថាអ៊ុយក្រែនចោទរុស្ស៊ីថាបានចាប់និងសម្លាប់ជនស៊ីវិលនៅក្នុងទីក្រុង Vauchans និងបានទុកមនុស្សប្រមាណ35ទៅ40នាក់សម្រាប់ធ្វើជាខែលថែមទៀតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ុយក្រែនលោក Igor Glimenko លោកបាននិយាយថាក្រុមទាហានរុស្ស៊ីបានព្យាយាមវាដណ្ដើមយកទីតាំងឈរជើងនៅក្នុងទីក្រុង Vauchans និងពួកគេមិនបានអនុញ្ញាតឲ្យអ្នកស្រុកនៅទីនោះជម្លៀសខ្លួនចេញបានឡើយលោកខ្លាញ់ទៀតថាពួករុស្ស៊ីបានចាប់ពង្រត់មនុស្សហើយបង្ខំឲ្យពួកគេទៅរស់នៅក្នុងបន្ទប់ក្រោមដី Basements បើតាមប្រធាននាយកដ្ឋានស៊ើបអង្កេតប៉ូលីសនៅតំបន់ខាគីវគឺលោក Sergey Bolvinov លោកបាននិយាយថារុស្ស៊ីបានយកពលរដ្ឋអ៊ុយក្រែនទាំងនោះដាក់នៅក្នុងកន្លែងទី1ដែលលោកថាតាមពិតគឺរុស្ស៊ីចង់ប្រើជីវិតពលរដ្ឋអ៊ុយក្រែនទាំងឡាយនោះធ្វើជាខែលដោយសារតែបញ្ជាការដ្ឋានរបស់រុស្ស៊ីក៏ថិតជិតក្បែរនៅកន្លែងនោះផងដែររដ្ឋាភិបាលមូស្គូមិនទាន់មានការឆ្លើយតបភ្លាមៗចំពោះសម្ដីចោទប្រកាន់របស់អ៊ុយក្រែននេះឡើយនៅជាមួយគ្នានេះផងដែរគ្រាដែលសមរភូមិខាគីវកំពុងខ្លាយជាចំណុចក្តៅគគុកនោះប្រធានាធិបតីលោក Zelensky បានលុបចោលការទទួលភ្ញៀវបរទេសមកពីខាងក្រៅទាំងអស់និងលោកថែមទាំងលុបចោលដំណើរទស្សនកិច្ចរបស់លោកទៅកាន់ប្រទេសអ៊ីស្ប៉ាញផងទៀតលោក Zelensky ត្រូវគេឃើញថានៅចំពោះមុខនេះលោកបានយកចិត្តទុកដាក់ជាខ្លាំងនៅការរកកលល្បិចវាយបណ្ដេញរុញច្រានកងកម្លាំងរុស្ស៊ីដើម្បីឲ្យចេញពីភូមិក្នុងតំបន់ខាគីវនោះវិញសេចក្តីរាយការណ៍24ម៉ោងចុងក្រោយនេះបានបង្ហាញថាលោក Volodymyr Zelensky បានជួបមេដឹកនាំយោធានានានៅក្នុងក្រុងខាគីវហើយលោកបាននិយាយប្រាប់ពួកគេនិងលើកទឹកចិត្តថាទោះបីជាមានការវាយលុករបស់រុស្ស៊ីក៏ពិតមែនប៉ុន្តែស្ថានភាពនៅក្នុងតំបន់ខាគីវជាទូទៅគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទាហានអ៊ុយក្រែននិងលោកថាទាហានអ៊ុយក្រែនកំពុងតែវាយបកដាក់ទៅលើកងទ័ពរុស្ស៊ីវិញដោយធ្វើឲ្យកម្លាំងសត្រូវរងការខូចខាតជាខ្លាំងប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោក Zelensky បានថ្លែងទទួលស្គាល់ថាតំបន់នៅក្នុងខេត្តខាទីវនេះនៅមានភាពលំបាកខ្លាំងណាស់ហើយលោកនិយាយថាពេលនេះគេកំពុងពង្រឹងអង្គភាពជាមុនសិនសេចក្តីរាយការណ៍ចុងក្រោយពីលើសមរភូមិបានឲ្យដឹងថាកម្លាំងបញ្ជូនជំនួយរបស់អ៊ុយក្រែនពេលនេះកំពុងទប់ស្កាត់ការវាយរុលទៅមុខរបស់រុស្ស៊ីហើយបើទោះបីជារុស្ស៊ីនិយាយថាគេនៅមានកម្លាំងគ្រប់គ្រាន់សម្រាប់ការវាយប្រហាររុលទៅមុខថែមទៀតជាពិសេសការវាយយកក្រុង Vauchans ដើម្បីប្រើប្រាស់ជាទីតាំងឈរជើងរបស់ខ្លួនសម្រាប់ទប់ទល់នឹងការវាយលុករបស់អ៊ុយក្រែនប៉ុន្តែអ៊ុយក្រែននៅជាមួយគ្នានេះក៏បានបដិញ្ញាថានឹងមិនឲ្យរុស្ស៊ីបានសម្រេចបំណងរបស់ខ្លួនឡើយតើអនាគតក្រុង Vauchans នឹងដូចជាក្រុងបាក់មុតនឹងដូចជាក្រុងអាឌីវកាដែរឬយ៉ាងណាគេនឹងរង់ចាំមើលលទ្ធផលក្នុងពេលខាងមុខនេះទៀត